បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយគឺរបៀបបញ្ចូលលុយទូរស័ព្ទតាមរយៈកម្មវិធី Tnaut ឥឡូវបងប្អូនចុចកម្មវិធី Tnaut មកនេះហ្នឹងហើយចូលមកដល់កម្មវិធីហ្នឹងបងប្អូនអាចមុននឹងបញ្ចូលលុយទូរស័ព្ទបានសូមបងប្អូនទៅឆែកមើលលុយរបស់យើងសិនតើមានលុយគ្រប់ដើម្បីបញ្ចូលហើយឬនៅបងប្អូនចុចកន្លែងខាងក្រោមគេខាងស្ដាំនេះខាងកន្លែងដាក់អក្សរមីបន្ទាប់មកបងប្អូនចូលទៅពាក្យយកពាក្យ check in នេះឥឡូវលុយរបស់ខ្ញុំមាន1ដុល្លារ7សេនអញ្ចឹងដើម្បីបញ្ចូលបានយើងចុចថយវិញសិនមកនេះនៅក្នុងទម្រង់នេះដែរបងប្អូនយកពាក្យ top upចុច top up មកបន្ទាប់មកវាឲ្យដាក់ enter phone number វាឲ្យបញ្ចូលលេខទូរស័ព្ទអញ្ចឹងទេយើងចុចកន្លែង enter ហ្នឹងមកនេះមានលេខមានអីជាប់ក្នុងហ្នឹងអញ្ចឹងខ្ញុំចុចដាក់លេខខ្ញុំមកបន្ទាប់មកបងប្អូនត្រូវរើសជាកញ្ចប់វាមាន1ដុល្លារ2ដុល្លារ5ដុល្លារ10ដុល្លារអញ្ចឹងទៅអញ្ចឹងបងប្អូនយកពាក្យ1ដុល្លារនេះមកបាទបន្ទាប់មកបងប្អូនត្រូវ tick លើពាក្យ balance នេះបន្ទាប់មកបងប្អូនយកពាក្យ pay now បន្ទាប់មកយកពាក្យ top up ទៀតមកហើយបងប្អូនយកពាក្យ continue មកហើយយើងចុចថយក្រោយទៅឆែកមើលទឹកប្រាក់តើក្រុមហ៊ុនបានកាត់ហើយឬនៅនេះឥឡូវទឹកប្រាក់វាសល់តែ7សេននេះបាទអស់1ដុល្លារហើយប៉ុន្តែក្រុមហ៊ុនអត់ទាន់ផ្ញើសារមកទេដើម្បីឆែកមើលប្រវត្តិនៃការផ្ទេរលុយដកលុយឬក៏បញ្ចូលលេខទូរស័ព្ទបងប្អូនយកកន្លែងពាក្យដុល្លារនេះដាក់ថា bill bill ហ្នឹងវាកាយច្បាប់ហ្នឹងហើយចុចដល់ខាងមកវាមានប្រវត្តិនៃការប្រាប់យើងនេះអាកន្លែងនេះវាដាក់ smart 1ដុល្លារនេះវាដាក់ phone top up នៅម៉ោងប្រហែលថ្ងៃទីប្រហែលតែ pending audit ក្រុមហ៊ុនកំពុងតែធ្វើការត្រួតពិនិត្យបងប្អូនដូចអាចចេះខ្ញុំបញ្ចូលថ្ងៃមុននេះ1ដុល្លារដែរនេះដាក់ top up successfully គឺជោគជ័យប៉ុន្តែអាកន្លែង1ដុល្លារនេះអត់ទាន់ជោគជ័យទេគឺក្រុមហ៊ុនកំពុងតែត្រួតពិនិត្យហើយអាកន្លែងនេះខ្ញុំដកលុយ2ដុល្លារ2ដុល្លារដានគឺធ្វើរួចរាល់ហើយអញ្ចឹងអត់មានអីទៀតទេបងប្អូនមានតែប៉ុណ្្នឹងទេហើយប៉ុន្តែបញ្ចូលលុយដឹងតែបានហើយគ្រាន់តែយូរបន្តិចប្រហែលជាស្អែកអីហ្នឹងបានឥឡូវនេះម៉ោង10យប់ហើយអញ្ចឹងសូមអរគុណចំពោះការទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទ Channel ធ្វើ Vlog សូមអរគុណសូមជម្រាបលា